នេះគឺជារវងមូលនាងរំសាយសក់ដែលស្ថិតនៅក្នុងខេត្តបាត់ដំបងអញ្ចឹងដើម្បីកុំឲ្យឃើញតែរវងមូលខ្ញុំសូមបងប្អូនទៅលេងភ្នំរំសាយសក់តែម្ដងរមណីយដ្ឋានធម្មជាតិនេះស្ថិតនៅក្នុងភូមិដូងឃុំឈើទាលស្រុកបណ្ណនមានចម្ងាយប្រមាណជា23គីឡូម៉ែត្រពីសាលាខេត្តបាត់ដំបងបាទនេះយើងបានឃើញ ភ្នំរំសាយសក់នេះមានប្រវត្តិដើមតាក់ទងក្នុងរឿងព្រេងបុរាណខ្មែរយូរលង់ណាស់មកហើយហើយដែលតែងតែដំណើរតតៗគ្នារហូតមកដល់សពថ្ងៃនេះដែលរឿងព្រេងនេះមានប្រវត្តិតាក់ទងទៅនឹងភ្នំបននភ្នំសំពៅភ្នំក្រពើភ្នំរំសាយសក់ភ្នំក្តោងភ្នំត្រង់មွန်ត្រង់ទាជាដើមបើសិនជាបងប្អូនចង់ដឹងប្រវត្តិរឿងរ៉ាវនេះគឺអាចអានរឿងប្រចាំរាជកលនឹងនាងរំសាយសក់បានបើសិនជាខ្ញុំអានរឿងព្រេងនេះទីនេះបងប្អូនស្តាប់វាចំណាយពេលរឿងយូរអញ្ចឹងក៏កឹកគូថាមិនប្រចាំអានទេបងប្អូនទៅអានដោយខ្លួនឯងចុះបាន ສົມສួរបងប្អូនដែលທ្នោតតែຫຼែងພົ່ນນີ້ໄດ້ສັງເກດຮૂກຮຽງໃນພົ່ນນີ້ទេតើໂດຍອະໄວຍໄດ້ຕິບັດທ້າຕາຫຼែងພົ່ນລົມໄຊສောက်ຫ້າຕື່ຈິທ້າຮૂກຮຽງໂດຍພົ່ນສະປຸເອຈັ່ງມີຕິຈັດກ្បອດກາຍວິການປະຫາເບດດົງບາໄຕນະທັງພວກເດີ້ບາຢຶງເມືອໃຫ້ຄຸນຄູເມືອອາຢູເມືອໄລໄຕໄຊຊົງນຸປະການຈິດໂດຍບາດບານມາດອລຕີທລຽວວັດໄດ້ທັດໃນໃນຈື່ງພົ່ນນຽງລົມໄຊສောက်ນຸທີ່ຢຶງບານຄືນກໍາຈັນ ມັນຖ└ບບານឡើងទៅເລືເພົມນີ້ຕິກໍປົນໄຕ່ປີມົນຖ└ບບານຫມົກມດອງໄດ້ពេលຈຸລຊ្នាំຍົກຊັງຄັນមកປະເກນປະສັງຖືບົນຖືຕຽນໃຫ້ຫມົກບານມາສຕູ້ຄືຕະຫຼອບຕະໄວມັນບານດ້າມືລສອບກົບຈົງជ្រົງជ្រ້ອຍຕິຫຼາງບານບົນເຕິງຈຶ່ງບານເຄີນຮૂກສມະນະໄດ້ກໍ່ສ້າງຫຼາງຈອບແປປ້ອນជាមួយនឹងພົມລຸມສາຍສော့ນີ້ມີນຶດຈະຮູບປະຈາຍລິດຈກົນនឹងນຽງລຸມສາຍສော့ຫຼັກຫນັງຫຼັກບານນິທານເນືອມີຮૂ ມັນແມ່ນថ្ងៃບົນថ្ងៃຕຽນອີ່ຈັ່ງເປັ່ນມາດົນຄືມີສົບຄຽບສະງັບສະງັດແມ່ນແຕ່ນໄດ້ເຂັ່ນສະງັດອີ່ຈັ່ງຖ້າຂ້ອຍຄ្លາດອີ່ໂຕតែບໍ່ມີອີ່ມຶຊູລົດດາຍດົງອາບາດຍັງຫຼັງຕາມກໍາຈັນດາເຕະເລືມັນດຶງຖ້າມີປະມານກໍາດາຍມັນບານກອບຕິກໍປະន្តែມາບາຍຍືດດາຍນັ້ນບ້ອງບົ້ນຫຼັງມາດອລຕ້ອງນີ້ຄືມີໄພຈົ້ເຕະຂອງລາອັງງົງຶດເອົາຊຶງບ້ອງບົ້ນຫາຍອາດມີການບາກພື້ງບໍາພື້ຕິດັ່ງຊາ ប <laughs> <a đem mention> ្រងថាចាំអាត្មាបើកឲ្យញោមឡើងទៅចុះក៏ប៉ុន្តែនៅពេលដែលខ្ញុំឡើងមកដល់ព្រះសង្ឃប្រហែលជាភ្លេចរវល់នឹងការងារផ្សេងផ្សេងឲ្យមកទៅបាទព្រះអង្គភ្លេចបើកភ្លើងឲ្យគ្នាបាទគ្នាសូសេះនេះមិនចុះទៅវិញទៅប្រាប់ព្រះអង្គឲ្យបើកភ្លើងប្រហែលជាយូកាឲ្យល្ងាចដែរហើយអ្នកទាំងអស់គ្នាអញ្ចឹងក៏សម្រេចចិត្តថាចុះទៅទាំងងងឹតតែម្ដងហើយអាចដឹងថានៅប្រកាន់ដៃនឹងមានពស់ស្អស់បាទតាល់តែឡើងមកវិញបានឃើញមកវិញចាំថតឲ្យបងប្អូនមើលបាទចុះមកម្នាក់ឯងទាំងងងឹតអ្នកទាំងអស់គ្នា ហើយគឺទេចល្អមែនទែនដោយសារតែក្នុងលាងជាធម្មតាតិចគឺតែងតែទេចអ៊ីចឹងខាងក្នុងនេះគឺមានកលែងសការៈបោជាផ្សេងផ្សេងក៏ប៉ុន្តែខ្ញុំថតបានច្បាស់ទេដោយសារតែអត់ភ្លើងណាបងប្អូនទាំងស្ដាប់ហើយបាទហើយក្នុងលាងនេះគឺមានភ្លៅខ្វាត់ខ្វែងបត់ទៅខាងលើទៅលើកំពូលភ្នំនឹងទៅកលែងផ្សេងផ្សេងដូចបាននិយាយអ៊ីចឹងថាខ្ញុំជោះមកតែម្នាក់ឯងទេអញ្ចឹងគ្មានអ្នកណំភ្លៅអ្នកដែលត្រូវសួរឬក៏រៀបរាប់ប្រាប់យើងថាណេះទីនេះមានអ្វីខ្លះនោះដែរមិនដឹងដើរទៅខាងណាខាងណីទេខ្លាចរោគភ្លៅមិនឃើញ ចឹងក៏សម្រេចចិត្តថាប៉ណ្ឹងបានហើយត្រឡប់ឡើងទៅខាងលើវិញនេះบ่មានអ្នកណែនាំអីយើងអាចដើរឲ្យសប់គ្រប់ជ្រុងជ្រោយជឹងហ្នឹងណាហ្នឹងហើយបងប្អូនពេលចុះទៅអត់បានចាប់បារមលិញឃើញតានៀកក្រាកពိုးបៃតងណាมันដឹងថាពូហនុមាន design ខ្ជូតពိုးបៃតងស្រស់ដែរគេនៅឡើងកលៀតថ្មហ្នឹងบ่តាមដឹងពូហនុមានប្រកែហកមែនទេបងប្អូនហើយពេលខ្លះក៏គិតដល់រឿងអីទៅជំនឿអីខ្លះដែរគិតថាពូដែលមកនៅកន្លែងអញ្ចឹងគឺជាពូបរិវាបើយើងមិនប៉ះពាល់គេ ចូលពីលើភ្នំយើងក៏មកទេសនាទស្សនៈធិបនៅជុំវិញភ្នំវិញម្ដងហើយទីនេះក៏មានវត្តមួយដែលមានឈ្មោះថារខាបុពតារាមដែលបើឈ្មោះបបាក់ហៅអញ្ចឹងយើងក៏ហៅថាវត្តភ្នំរំសាយសក់វត្តភ្នំរំសាយសក់អញ្ចឹងទៅនៅពេលរៀងរាស្រៀលឃើញសត្វជាច្រើនបានហោះហើរចុះឡើងចុះឡើងមើលទៅស្អាតម្យ៉ាងដែរតាពេលដែលខ្ញុំមកដល់វត្តនេះមើលតាមសភាពចាស់ស្ដែងគឺដូចជាមិនសូវឃើញមានប្រសង់គង់នៅទេ ព្រោះតែមានសភាពបើទៅរៀងស្ងប់ស្ងាត់ក៏ប៉ុន្តែបងប្អូនយើងក៏លេចមកចាប់អារម្មណ៍ជាមួយនឹងទិដ្ឋភាពនៅជុំវិញនឹងវិញគឺស្រស់ស្រាយល្អដោយសារតែនៅទីនេះគឺមានដើមឈើនិងភ្នំជាច្រើនអមទៅដោយធម្មជាតិប្រៃភ្នំស្រស់បំព្រងក៏មានស្រ័យចម្ការបងប្អូនប្រជាពលរដ្ឋដែលជាអ្នកភូមិណាធ្វើដំណាំដាំដុះផ្សេងៗផងដែរងាយពេលមានបុណ្យទានអីបងប្អូនយើងក៏អាចមកធ្វើបុណ្យធ្វើទៀនឬក៏មកលេងកំសាន្តនៅវត្តភ្នំរំសាយស័កនេះបានព្រោះទីតាំងក៏មិនជាឆ្ងាយពីក្រុងបន្ទាយដំងដែរទេគឺ20គីឡូម៉ែត្រតែប៉ុណ្ណោះណា โอเคបងប្អូនអ្នកទាំងអស់គ្នាតែងតែបានទស្សនាវីដេអូដំណើការកសាន្តជាមួយខ្ញុំដែល Trivitme បានទៅទីកន្លែងផ្សេងៗសូមឲ្យបងប្អូនបានក្តីសុខក្តីចម្រើនទាំងអស់គ្នាណាដែលបានទស្សនាវីដេអូរបស់ Trivitme សូមអរគុណជួបគ្នានៅវីដេអូក្រោយ